ចាសសូមគោរពនិងជម្រាបសួរលោកអ្នកនាងលោកអ្នកកំពុងទស្សនានៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីមកកាន់ Channel Vijay Money ចាសថ្ងៃនេះនាំអារម្មណ៍លោកអ្នកទៅឆ្វេងយល់ចាប់បន្តមួយទៀតពាក់ព័ន្ធជាមួយនឹងអត្ថបទមួយចាសចំពោះចាសស្ត្រីចាសមានផ្ទៃពោះចាសអញ្ចឹងអាការៈ5យ៉ាងរបស់ស្ត្រីមានផ្ទៃពោះសប្តាហ៍ទី1ដែលគូស្វាមីភរិយានឹងគឺត្រូវតែដឹងស្ត្រីចាប់ពោះពោះគឺរយៈពេល9ខែជារឿងមួយដែលគួរឲ្យគោរពបំផុតនិងត្រូវគេចាត់ទុកថាគឺជាមេដាពិភពលោកគ្មាននរណាម្នាក់អាចដឹងពីការឈឺចាប់របស់ស្ត្រីនៅពេលសម្រាលកូននោះឡើយប៉ុន្តែប្រសិនបើអ្នកសង្ស័យថាអ្នកមានផ្ទៃពោះហើយជាលើកដំបូងរបស់អ្នកបើឃើញអាការៈទាំង5យ៉ាងនេះចាអាចបញ្ជាក់ថាអ្នកនឹងមានផ្ទៃពោះនៅសប្តាហ៍ទី1ឬក៏សប្តាហ៍ទី2ចាការបាត់រដូវបាត់រដូវជាសញ្ញាដំបូងនៃការមានផ្ទៃពោះលំហូរឈាមភ្លាមៗក្រោយពីពេលមានកូនចាលំហូរឈាមភ្លាមៗក្រោយពីពេលមានកូនស្ត្រីភាគច្រើនប្រឈមនឹងអាការៈលំហូរឈាមភ្លាមៗចាតិចៗចាប់បន្ទាប់ពីមានផ្ទៃពោះបាន1ទៅ2សប្តាហ៍ដោយសារតែសុទ្ធមិនទាន់បង្កកំណើតនៅក្នុងស្បូនវាចេញតាមភ្នាក់នៃស្បូនទៅធ្វើឲ្យមានលំហូរឈាមបែបនេះសដន់រឹងហើយកាន់តែធំតើសដន់អ្នកកំពុងប្រឈមនឹងបញ្ហាសដន់រីកធំមែនទេហើយចុងសដន់របស់អ្នកកាន់តែធំនិងឡើងពោះខ្មៅឡើងនេះគឺជាដំណឹងល្អរបស់អ្នកទី3ចាស់អាទីបន្តទៀតនោះគឺពាក់ព័ន្ធជាមួយអ្នកការចាញ់កូនរាល់ពេលអ្នកភ្ញាក់ពីគេងភ្លាមអ្នកចាប់ផ្ដើមមានអាការៈក្អួតចង្អោតែកុំបារម្ភចាប់ប្រញាប់ទៅជួបជាមួយនឹងអ្នកជំនាញនិងទទួលបានជាមួយនឹងដំណឹងល្អចាប់ពីអាការៈរបស់អ្នកចាំមួយទៀតនោះគឺបញ្ហាធុញថប់ធុញថប់ឲ្យអស់កម្លាំងចារយៈពេល9ខែជាពេលដែលហត់នឿយបំផុតហើយវាទាមទារចាធម្មពលជាច្រើនដែលនឹងចាការថែទាំទៅលើសុខភាពនឹងឲ្យបានល្អប្រសិនបើជាអ្នកឧស្សាហ៍អស់កម្លាំងអ្នកត្រូវតែទៅពិនិត្យភ្លាមជាមួយនឹងចាអ្នកជំនាញខាងផ្នែកសុខភាពនោះអ្នកនឹងទទួលបាននៅនឹងដំណឹងល្អត្រឡប់មកវិញចានេះគឺពាក់ព័ន្ធជាមួយនឹងសុខភាពរបស់ស្ត្រីចានៅពេលដែលគាត់ជាពិសេសគឺស្ត្រីដែលរៀបការដំបូងនោះគាត់អត់សូវដឹងទេចាដឹងខ្លួនឯងមានផ្ទៃពោះណាចាជួនកាលថាជាកាពះទៀតចាប់បណ្ដោយអញ្ចឹងសញ្ញាទាំង5ណាចាអាការៈទាំង5នេះគឺអាចកត់សម្គាល់ថាអ្នកកំពុងតែមានជាមួយនឹងចាកូនតូចនៅក្នុងពោះហើយគឺថាការថែទាំហ្នឹងគឺល្អមែនទែនចាសម្រាប់សប្តាហ៍ទី1សប្តាហ៍ទី2ចាខែទី1ខែទី2ដល់ខែទី3គឺត្រូវតែមានការថែទាំឲ្យខ្លាំងមែនទែនអាចនឹងមានការរលូតអីជាដើមអញ្ចឹងត្រូវមានការថែទាំឲ្យបានខ្ពស់អញ្ចឹងទី1បាត់រដូវចាបាត់រដូវយើងគួរតែទៅជួបពិនិត្យជាមួយនឹងអ្នកជំនាញខាងផ្នែកសុខភាពហើយទី2នោះគឺការហូរឈាមភ្លាមចាក្រោយពេលមានកូនចាការហូរឈាមភ្លាមក្រោយពេលមានកូនទី3នោះគឺសដន់ចារឹងហើយរីកកាន់តែធំចាឡើងឈឺជាងមុនដូចជាមុនពេលមានរដូវអីជាដើមក៏វាដូចគ្នាដែរការចាញ់កូនចាការៈចាញ់កូនគឺវាតែងតែក្អួតចង្អោចាធំក្លិនអីមិនបានខ្ពើមអីជាដើមហ្នឹងទៅទៅសូកិថាដែរណាចាធុញថប់អស់កម្លាំងចាស្មាត់ដឹងខ្លួនឯងអរគុណសម្រាប់ចាប់ជាមួយនឹងអត្ថបទនេះត្រឹមនឹងចាជួបគ្នាសម្រាប់អត្ថបទក្រោយៗអរគុណសម្រាប់ការជួយទស្សនាអធិស្ឋានរកការអានចាមិនច្បាស់ត្រង់អក្សរវិរុទ្ធចំណុចណាមួយអធិស្ឋានពីសំណាក់បងប្អូនយើងលោកអ្នកកំពុងទស្សនាអរគុណសូមគោរពលា